បីខ្សែបងដល់ហ្នឹងបីខ្សែខ្សែក្បាត់ទី1ទឹកប្រាក់ប្រមាណបង10000ទី2 10000ទី3អឺអាហ្នឹង1000ឯងអូចូលមកបងខ្សែក្បាត់នេះដូចប្រហែលប្រហែលបាទឥឡូវមកជួបម្ចាស់ដើមរោយនេះអូរត់តែជើងមុខសែតបាទមិនអីណឹងសុកសុកមកភៀនអានេះស្ពីខ្សែក្បាត់នេះនឹកភៀនអានេះនឹកតែខានមកយូរបាទយើងពីភៀនអានបងធ្លាប់បានខ្សែក្បាត់ដល់ខ្សែនឹងបីខ្សែបងដល់ហ្នឹងបីខ្សែខ្សែក្បាត់ទី1ទឹកប្រាក់ប្រមាណបង10000ទី2 10000ទី3អឺអាហ្នឹង1000ឯងអូបាទបាទមាន1000មួយដល់ដល់បន្ទាប់មកយើងវិលមកយក10000ខ្សែក្បាត់ឯកំពុងពាក់នេះគឺខ្សែក្បាត់ Gainsbourg នេះឈ្នះអ្នកណាដែរហើយតាំងពីឆ្នាំណាដែរដល់អឺដូចតាំងពីឆ្នាំ2021បងឈ្នះបឺសង្ឃឹមឈ្នះបឺសង្ឃឹមបាទកាលនោះទឹកប្រាក់40លានបាទប្រហែលទឹកបងកាលនោះអឺដូចជាវាយឈ្នះបន្ទុកបងឈ្នះបន្ទុកឈ្នះបន្ទុកបាទចុះឥឡូវនេះបងឯងយកខ្សែក្បាត់នឹងឲ្យបឺសង្ឃឹមវិញអរអរយុទ្ធនាយុទ្ធនាយកមកឲ្យគេទៅដើមហើយមានអារម្មណ៍អីដែរគឺຕົកនៅផ្ទះសុកសុកយកឲ្យគេទៅដើមទៀតបាទមានអារម្មណ៍ថាសុបាយចិត្តបន្តិចភ័យបន្តិចដែរបាទមិនដែរដល់ខ្សែក្បាត់ដែលយើងទៅដើមបានហើយមានការដាក់ឲ្យការពៀនទៅដើមហើយមានទឹកប្រាក់ច្រើនពី Gainsbourg នេះបងបាទអញ្ចឹងល្អបងព្រោះកម្លោយខ្សែក្បាត់យើងទុកនៅយូរពេកដើម្បីយើងដដើមម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងល្អដៃគូបងហ្នឹងដឹងទេដឹងហ៎បងដឹងហ៎បណ្ណាគេបងបណ្ណាគេនងសៅចុំអ្នកលេខជើងដូចគ្នាបាទនងសៅដៃប៉ះដៃប៉ះជួបនងសៅអត់ដែរបងអូបាយថាបងដូចជារៀងសេរីរៀមច្បងលើបន្តិចបាទបាទឃើញនងសៅមិនដែរបាទមួយរយៈនេះគាត់ឡើងជើងឡើងល្អអីដែរមិនទៅល្អអីដែរគាត់ល្អជើងទាត់លើដែរអូទាត់ដូចគ្នាមិនដឹងភាគច្រើនបងដៃប៉ះអ្នកល្អទាត់អញ្ចឹងបងអត់សូវដៃប៉ះទេបងបាទយល់យ៉ាងណាដែរបងនៅពេលដែលគេដាក់បែកភាពប្រព័ន្ធនេះមកឲ្យទៅដើមពីបងមកគិតថាអឺដាច់ទេឬក៏ប្រហាក់ប្រហែលគ្នាបងបាទមើលទៅប្រហាក់ប្រហែលដែរព្រោះគិតទៅឡើងជើងថ្មីហើយណាមួយយើងខានយូរទៅបានបានប្រកួតអញ្ចឹងគឺវាអត់ទាន់ដល់ដូចមុនអញ្ចឹងបាទឥឡូវបើនិយាយពីមុនណាចម្រើនគឺលើគាត់ហើយប៉ុន្តែដោយសារចម្រើនសមត្ថភាពអាចថារៀងទេនឹងធ្លាក់បានតិចហើយគាត់ឡើងបានតិចអញ្ចឹងប៉ះគ្នាគឺល្មមតែម្ដងបាទមិនដូចចម្រើនពីមុនប៉ះគាត់ក៏គេហៅថាកុំឲ្យថារៀបឲ្យស៊ីស្រួលស្រួលណាប៉ុន្តែលើកនេះខ្ញុំហ៊ាននិយាយថាចម្រើនមិនស្រួលទេមិនស្រួលទេបងព្រោះឥឡូវនេះយើងវាអត់ដូចមុននេះបាទបាទប៉ុន្តែខិតខំបន្ថែមទៀតណាចម្រើនបាទបកទៅកាន់ការប្រកួតកន្លងមកចម្រើនឃើញ Gainsbourg មានការតដើមចឹងគេគិតថាដល់ខ្លួនឯងដែរទេព្រោះខ្សែក្បាត់ Gainsbourg គេមាន one strike រីឯចម្រើនគឺខ្សែក្បាត់ដែលយើងវល់ជុំអាចនិយាយបានថាជាខ្សែក្បាត់ដ៏ជូចត់បំផុតព្រោះវាយច្រើនជុំណាស់មែនទេចម្រើនត្រង់បានមែនទេបាទមិនដែរចម្រើនទៅពេលគេគោះខ្សែក្បាត់អញ្ចឹងមកនេះបាទខ្ញុំគេថាពីមុនមកខ្ញុំគេថាអត់មិននឹកស្មានថាឲ្យមានអ្នកមកដដើមអញ្ចឹងបងព្រោះជាយូរឆ្នាំមកហើយព្រោះអត់មានអញ្ចឹងទើបមានដល់នេះបាទណាមួយមករយៈក្រោយនេះគេគោះតែខ្សែក្បាត់ថ្មីថ្មីវាយពីប្រកួតមកប្រកួតអញ្ចឹងណាចម្រើនចម្រើនក្នុងនាមជាជើងឯកបងហើយមានការបដិញ្ញាចិត្តយ៉ាងណាបងព្រោះថាបើបងការពារបាននឹងមានវគ្គក្រោយទៀតហើយទឹកប្រាក់អាចឡើងតាមនឹងដែរតាមដឹងណាបើមានការប្រែប្រួលបងបាទមានអីមានតែបដិញ្ញាខំប្រឹងហាត់ដូចពីមុនព្រោះយើងប្រឹងសមត្ថភាពយើងឲ្យទៅបានច្រើនបាទមានអីនិយាយទៅកាន់ Gainsbourg នៅភៀនអិនដែរមកបាទជាចុងក្រោយសូមអរគុណដល់ Gainsbourg ដែលបោះភៀនអិនឲ្យគាត់បានផ្ដល់ឱកាសកន្លងមកឲ្យធ្វើខ្ញុំបានខ្សែក្បាត់ពីមុនមកបានជា2ខ្សែ3ខ្សែហើយរហូតដល់ឥឡូវនេះក៏ផ្ដល់ឱកាសឲ្យមានអ្នកមកដដើមដើម្បី
បានបង្កើនទឹកលុយទៅមុខទៀតបងបាទបាទលោកខ្ញុំ